បាទអានេះទៅមកចេញមកថ្ងៃហ្នឹងនេះហើយនិយាយទៅវាចូលលក្ខខណ្ឌ category daily breakfast feature ហើយ smooth ដែល smoothie bowl ហ្នឹងទៅមកចេញថ្ងៃហ្នឹងឯងតែលក់20ចានហើយអញ្ចឹងយើងមើលសម្រស់គេផងណាអញ្ចឹងមានតែពេលព្រឹកឯងអញ្ចឹងមកចង់បានម្ហូបបែបហ្នឹងប្រហែលបែបផ្លែឈើបែបអាហារពេលព្រឹកបែបនេះគួរតែមកពេលព្រឹកបានបានអញ្ចឹងហើយមួយរយៈមុនគំនូគេគួរហើយអញ្ចឹងគេសួររហូតឥឡូវថ្ងៃនេះខ្ញុំសួរព័ត៌មាននៅខាងបាខាងនេះគេថាលក់អស់20ចានបាត់ហើយអញ្ចឹងពិតជាអស្ចារ្យមែនតើហើយនេះទឹកបរិវេណក្រុងសន្ត្រប៊ីយើងវានៅជាប់មាត់ឆ្នេរអញ្ចឹងណាហើយព្រលឹមឡើងមកមកមកអង្គុយញ៉ាំអីហ្នឹងមកណាឥឡូវអ្នកដែលចាំមើលថាអាហ្នឹងមកដល់នៅឥឡូវមាននៅឥឡូវមានហើយអញ្ចឹងអាចមកទទួលបទពិសោធន៍ថ្មីបានកុំភ្លេចនៅក្រុងសន្ត្រប៊ីនៅជាប់ផែឡងសិតយើង។